សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញពីរបៀបនៃការចូលទៅ confirm ឬក៏ verify អត្តសញ្ញាណប័ណ្ណរបស់យើងនៅក្នុង Facebook ដើម្បីការពារបាទជនខិលខូចដែលហែកយក account យើងទៅប្រើប្រាស់ឬក៏យើងប្រើប្រាស់ Facebook របស់យើងខុសនឹងគោលការណ៍ក្រុមហ៊ុន Facebook ត្រង់ឲ្យចំណុចណាមួយត្រូវក្រុមហ៊ុន Facebook បាទ ban ឬក៏បាទ block account នេះចោលនោះយើងអាចធ្វើការស្នើសុំបាទយកមកវិញបានគឺឲ្យតែយើងមានព័ត៌មានគ្រប់គ្រាន់យើងអាចធ្វើការស្នើសុំ account Facebook យើងយកមកប្រើប្រាស់បានវិញហើយអូខេអញ្ចឹងចង់ដឹងពីរបៀបនៃការ verify អត្តសញ្ញាណបានជាមួយនឹង Facebook យ៉ាងណាបងប្អូនទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំមួយនេះបែបដើមដល់ចប់ខ្ញុំនឹងបង្ហាញនៅលើទូរស័ព្ទដៃអូខេអញ្ចឹងខ្ញុំចូលក្នុង account របស់ខ្ញុំហើយបន្តមកទៀតបាទបងប្អូនទាំងអស់គ្នា scroll ឡើងទៅលើមកបាទស្វែងរកពាក្យថា setting and privacy កន្លែងនេះហើយបន្តមកទៀតបងប្អូនទាំងគ្នាចុចយកពាក្យថា setting ខាងលើនេះអូខេអញ្ចឹងមកដល់កន្លែងនេះបងប្អូនទាំងគ្នាចុចយកពាក្យថា verify បាទ caption នេះមកបាទ verify caption នេះបាទ scroll ឡើងទៅលើបងប្អូនទាំងគ្នាចុចយកពាក្យថាបាទ personal detail កន្លែងនេះបាទមកដល់កន្លែងនេះបងប្អូនទាំងគ្នាចុចយកពាក្យបាទ identity បាទ confirmation បាទចុចយកពាក្យថា identity confirmation កន្លែងនេះគឺយើងចូលទៅបាទបំពេញឬក៏ confirm អត្តសញ្ញាណប័ណ្ណរបស់យើងប្រសិនបើតាក់ទងនឹង account Facebook របស់បងប្អូនអ្នកគ្នាមិនមានអត្តសញ្ញាណប័ណ្ណក្នុងការតែ confirm បាទឬក៏ verify ទេបងប្អូនអ្នកគ្នាអាចប្រើជាមួយនឹង passport បាទលិខិតឆ្លងដែនបានបើកបោឬក៏បាទតាកតងនឹងគេហៅថាសិភៅគ្រូសាអីយើងអាចធ្វើការបំពេញបានបាទទាំងអស់ហ្នឹងអញ្ចឹងបន្តមកដល់កន្លែងនេះបងប្អូនអរគ្នាចុចយកពាក្យថា confirm your identity ខាងក្រោមនេះអញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់ថាវាមានបាទពីរចំណុចដែលយើងត្រូវធ្វើណាកន្លែងបាទ protect your account ខាងក្រោមនេះបងប្អូនចុចមកត្រង់ចំណុចនេះប្រសិនបើបងប្អូនបាទ Facebook បងប្អូនអត់តន់បានចាក់ two factor បាទ authentication បាទបើកគេហៅថាសោពីរជាន់ណាបងប្អូនអរគ្នាអត់តន់ចាក់សោពីរជាន់ចំពោះ Facebook បងប្អូនទេគឺបងប្អូនត្រូវតែចាក់សោពីរជាន់សិនទើបយើងអាចធ្វើការបាទបំពេញព័ត៌មានឬក៏យើងអាចធ្វើការ verify អត្តសញ្ញាណនាមប័ណ្ណរបស់យើងបាទជាបន្តទៀតបានណាហ្នឹងហើយអញ្ចឹងក្នុងនេះគេឲ្យយើងបាទធ្វើការបាទចាក់ two factorគឺយើងចាក់សោពីរជាន់ណាបងប្អូនអញ្ចឹងដោយសារតែខ្ញុំបានធ្វើការចាក់សោ Facebook ខ្ញុំពីរជាន់ហើយបាទអញ្ចឹងវាចេញបែបនេះណាហ្នឹងហើយអញ្ចឹងដើម្បីគេហៅថា security ណាការពារ account Facebook របស់យើងបាទមានសុវត្ថិភាពខ្ពស់មែនទែនអូខេអញ្ចឹងសោពីរជាន់គឺខ្ញុំបានចាក់អញ្ចឹងឥឡូវនេះខ្ញុំមកបំពេញឬក៏ confirm អត្តសញ្ញាណប័ណ្ណបន្ថែមទៀតដើម្បីការពារ account Facebook របស់ខ្ញុំបាទឲ្យមានភាពគេហៅថាបាទសុវត្ថិភាពកាន់តែខ្លាំងហ្នឹងឥឡូវខ្ញុំសូមបេកត្រប់ទៅក្រោយអញ្ចឹងបងប្អូនទាំងអស់គ្នាចុចតាមខ្ញុំណាចុចយកពាក្យថា running at about social issues នេះកន្លែងខាងលើហ្នឹងណាបាទយើងចុចកន្លែងហ្នឹងមកអូខេអញ្ចឹងកន្លែងនេះគឺវាសួរយើងគឺយើងត្រូវតែជ្រើសរើសប្រទេសអញ្ចឹងណាហ្នឹងហើយអញ្ចឹងកន្លែងនេះបងប្អូនចុចយកពាក្យថា select នេះមកអញ្ចឹង Facebook របស់ខ្ញុំមួយនេះខ្ញុំ verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់ខ្ញុំផ្ទាល់ហើយបាទនៅក្នុងប្រទេសកម្ពុជាអញ្ចឹងខ្ញុំសើចបាទវាយពាក្យថា Cambodia មកអូខេវាយតែពាក្យថា Cambodia វាចេញបងប្អូនអ្នកគ្នាណាបាទ Cambodia ជ្រើសរើសយក Cambodia មកអញ្ចឹងមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាចុចកន្លែងនេះមកណាចុចកន្លែងសញ្ញាព្រួយនេះកន្លែងនេះវាដាក់ថា Personal ID អញ្ចឹងណាអញ្ចឹងចុចកន្លែងហ្នឹងមកអូខេអញ្ចឹងមកដល់កន្លែងនេះក្រឹងលើនេះវាដាក់ថា Show how to confirm your identityគឺតម្រូវឲ្យយើងបាទ verify ឬក៏ upload បាទហៅថាតាក់ញ្ញប័ណ្ណរបស់យើងហ្នឹងបងប្អូនទាំងគ្នាហ្នឹងហើយហើយបន្តមកទៀតកន្លែងនេះបើដាក់ថា upload យក ID អញ្ចឹងខ្ញុំបើកកន្លែងនេះបាទខ្ញុំបើកកន្លែងនេះតែម្ដងអូខេបន្តមកទៀតគឺខ្ញុំយកពាក្យថា next បន្តត្រង់ចំណុចនេះគឺគេឲ្យយើងបាទជ្រើសរើសគេហៅថាអត្តសញ្ញាណប័ណ្ណបាទក្នុងការ verify បងប្អូនអត់មានអត្តសញ្ញាណប័ណ្ណទេប្រើជាមួយនឹង passport ក៏បានបានបើកបរក៏បានឥឡូវបងប្អូនចុចយកពាក្យថា
và show more này máu ok nâng là dương ai prao chỉ muốn là sự phát cứu xa ếp xanh xanh bàn chỉ cho lãng tiền nâng không nếp bóng phổ nọc nên á dương ai thử ca vừa rì phạch bàn bà cho lãng mình tên bóng sân bao bóng phổ nọc nên ở miền tạc nhận được bán hết á nâng này dân đôi xa tại nhóm miền tạc nhận bán nhóm trong vừa rì phạch bà Facebook bộ nhóm chỉ muốn là tạc nhận bán cứ nhóm chơi rơi vô biệt thá bà National ID card lại nế á bản thân bóng phổ miền bán bậc bó vô biệt thá driver bà license hay màu chắc nhóm vô biệt thả bà National ID card cứ bà verify cho mời tạo nhận bằng nhóm tạm đoàn ok nhóm cho click lại ní bà tọc máu dự click hay bà dừng vô biệt thả nick càng crown ok chân bà đo cả lại ní bông phô nó khí cho vô biệt thả get start lại ní máu càng crown chân bà đo cả lại ní vì đã thả enable bà success bà thu vô camera bà show that mình thấy cứ cái lãnh đầy dân trừ thoa đã tạp nhận được bằng dân đầy tối là bọn bộ nọc nên á nâng này chứng mà đọc lãnh đi bọn bộ cho dụp biết thả alo máu ok chứng cho dụp biết thả alo bà khẳng lớn đi đón tiết ok chứng vì ao dân thôi ca scan là tạp nhận được bằng rồi bọn bộ tối là bọn bộ nọc nên chứng bọn bộ nọc nên scan là tạp nhận được bằng bọn bộ nọc nên hãy lấy những thông số ca scan ở bản tình sân chúng ta phải để dân thuộc các scan thoát tạc nhận được bàn dân rủi rõ hơi bằng phụ nó kia cho biết thả submit máu chân dân rôn trăm biệt bản tích chân cái lãnh này bị đặt thả identity confirmation in progress vì cập bông tại bà progress từ căn ở trong hôn Facebook trong hôn Facebook nâng thuộc các trụ bản nét cao bì bà bì ngay rồi có sai sai phẩm bày mong cao mốc cứ bà approve mình approve cứ viên nâng thuộc các nhà ở dân bà mơ mà tha tiết á, nơi cái lấy này confirm identity nếu bọn phụ nó khiến á nâng này chẳng ở tòa mà tiết bọn phụ nó khiến á bà chọn cho biết thà finish máu khẳng cao chẳng bà đo cái lấy này cứ việc cập bông tay review bọn phụ nó khiến á nâng là tiện tô nâng ca bà verify tại nhiên là bạn bỏ dân chụp chay mình chụp chay cứ việc nhà nó phải cao tiền ok hãy chỉ trong cái này bọn phụ nó complete follow page hay nâng subscribe channel YouTube bọc nhóm mình để mùi phóng đảm bây chìa cầm lăng chất bọc nhóm bạc đảm bây thuê video bật top chạy bây tất cả bọn phụ nó chìa bật to tiết đó nè ở con chụp liếc chúc nên là video cao bye bye.